ជំរាបសួរបងប្អូននៅក្នុងបណ្ដាញសង្គមទាំងអស់គ្នាថ្ងៃនេះក្រុមការងាររបស់ AutoWork ជាងខ្ញុំមានកិត្តិយសធ្វើការបង្ហាញបងប្អូនអំពីឧបករណ៍សម្រាប់ស្នប់សប់កង់ឧបករណ៍ស្នប់សប់កង់ Macross ជាផលិតផលរបស់ឥណ្ឌាបងប្អូនឃើញស្រាប់ហើយនេះជាងខាងយើងគាត់កំពុងតែហ្នឹងសប់សប់មុនដំបូងឲ្យសបកកង់គាត់ឡើងសិនអញ្ចឹងគឺគាត់ចំបាច់ឲ្យខ្លាំងដើម្បីឲ្យខ្យល់ចូលទៅតាមសបករត់ចូលឲ្យត្រឹមត្រូវហើយបន្ទាប់ពីគាត់សប់ឡើងហើយគាត់នឹងធ្វើការវាស់ហើយឧបករណ៍សប់កង់ Macross របស់យើងនេះមានចំណុចល្អត្រង់ថាបងប្អូនអាចធ្វើការពិនិត្យទៅតាមប្រភេទឧទាហរណ៍បងប្អូនចង់បានកម្រិតជា PSI ជា KPA ជា bar ឬក៏បងប្អូនចង់បានជាគីឡូក៏បានអញ្ចឹងងាយស្រួលបងប្អូនដោយសារការសប់កង់ជាមានគុណវិបត្តិច្រើនប្រសិនបើយើងសប់លើសក៏មានគុណវិបត្តិសប់តិចពេកធូរពេកក៏ធ្វើឲ្យមានគុណវិបត្តិសម្រាប់សម្បកកង់ដូចគ្នាអញ្ចឹងហើយបងប្អូនត្រូវសប់ទៅតាមកម្រិតស្តង់ដារដែលគេបានកំណត់លើយានយន្តរបស់យើងបាទសូមអរគុណ។